សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំរៀបថ្នាំផ្ទះរៀបក្នុងផ្ទះខ្លួនឯងណាជួលគេបើយើងអត់បងពុន1ម៉ោង200ម៉ោង200ស្មើនឹង730ដុល្លារនេះ30ដុល្លារជាង30 32ដុល្លារ1ម៉ោងអាហ្នឹងជួលខ្មៅឯណាជួលខុសច្បាប់ណាហើយខ្ញុំជួលដែរប៉ុន្តែគេទៅដើរលេងអស់ហើយ ពីមុនមកខ្ញុំធ្វើខ្ញុំជួលទៅអញ្ចឹងណាតែឥឡូវហ្នឹងខ្ញុំគិតថាវាចិត្តខែក្តៅយើងបានចិត្តផុតហើយអញ្ចឹងខ្ញុំត្រូវតែលេបខ្លួនឯងអឺថ្ងៃណាគេមកទៀតគេមកពីដើរលេងមកធ្វើយើងអញ្ចឹងណាអញ្ចឹងអានេះខ្ញុំលេបថ្នាំខ្លួនឯងបងប្អូនលេបក្នុងផ្ទះមិនលេបអីទាំងអស់ឲ្យបងប្អូនលេបកន្លែងណាដែលថាវាប្រេះវាបែកអីចឹងយើងជួសជុលយើងយើងអឺអឺកំទុកឲ្យវាខ្លាំងអញ្ចឹងណាបងប្អូនលេបបន្តិចបន្តិចកន្លែងណាដែលថាមើលទៅអត់សមអញ្ចឹងណាអញ្ចឹងខ្ញុំខ្ញុំលេប សាមញ្ញខ្ញុំទៅទិញហ្នឹងហើយហើយនេះថ្នាំធំអានេះចឹងហ៎បងប្អូនសាមញ្ញអត់ដឹងសាមញ្ញលាបម្ដងហើយបងប្អូនលាបអត់ជក់ចេះយើងលាបចឹងទៅស្រាប់វាហៀមកប្រឡាក់អាខ្មៅព្រោះតែខ្ញុំមានអាខ្មៅខាងក្រោមចឹងហ៎បងប្អូនហើយយើងអត់ដឹងរបៀបគេលាបហ៎លាបទៅវាហៀលាក់លាក់មកចឹងខ្ញុំទៅទិញអានេះមកទូចមកយើងរុញទៅល្អហើយយើងបិទអឺគេហៅបិទថេបពីក្រោមទៀតប៉ុន្តែខុសហើយបានរកត្រូវឃើញព្រោះតម្រេះជំនាញមិនមែនកាងលាបថ្នាំផ្ទះឲ្យបងប្អូនតែអានេះដូចជាការសប្បាយផងទី1ទី2យើងអង្គុយនៅតែហ្នឹងមើលទៅឃើញតែផ្ទះហ្នឹងនៅវាវាខ្វះកន្លែងហ្នឹងអញ្ចឹងណាដល់ចិត្តគាត់ធ្វើទៅបានបានយើងសុខក្នុងចិត្តអញ្ចឹងបងប្អូនអញ្ចឹងមកភាសាជាមួយខ្ញុំនៅផ្ទះ មែនទេបងប្អូនមើលទៅសមហើយអ្នករៀបក្នុងផ្ទះ ហ្នឹងហើយចឹងមើលប៉ុណ្ណឹងចោះបានហើយបងប្អូនអឺចង់ប្រាប់បងប្អូនចឹងណាថានៅស្រុកក្រៅហ្នឹងមិនមែនធ្វើជំទាវទេនៅស្រុកក្រៅហ្នឹងគឺចឹងធ្វើខ្ញុំខ្លួនឯងអឺមានលុយជួលគេទៅបើអត់លុយទេធ្វើខ្លួនឯងទៅពេលខ្លះយើងក៏នឹកឃើញស្ដាយលុយដែរប៉ុណ្ណឹងអឺយើងអាចធ្វើខ្លួនឯងបានហើយខែក្តៅយើងអង្គុយលេងក្រៅផ្ទះដដែលយើងធ្វើទៅនេះដូចជាការកម្សាន្តផងឯណាបងប្អូនបើថាធំដុំអីខ្ញុំជួលគេទេ តែអាជួលគេហ្នឹងក៏មិនមែនបាក់រកគេជួលក៏អាគេមានពេលបានគេមកធ្វើអញ្ចឹងទៀតណាស្រុកស្រុកនេះណាអញ្ចឹងបងប្អូនហើយដល់យើងចង់បានប្រញាប់ចង់បានស្អាតពេលខែក្តៅឥឡូវហ្នឹងធ្វើខ្លួនឯងទៅពួកគេដើរលេងអស់ហើយបងប្អូនខែនេះខែគេដើរលេងណាហ្នឹងហើយហ្នឹងហើយនេះទស្សនភាពលាបខ្ញុំបិទអញ្ចឹងសាមញ្ញហ្នឹងលាបនេះហៀនេះមកបងប្អូនខ្ញុំលាបអាជក់ចេះហ៎អញ្ចឹងបានទៅសាទៅទិញអានេះមកបិទអញ្ចឹងទៅនេះខាងនេះ រៀបដែរបងប្អូនតិចតួចហ្នឹងខាងហ្នឹងព្រោះអីអឺដូចថាខ្ញុំអង្គុយហឹងទៅអង្គុយតាំងហឹងនេះខាក្តៅអីចឹងណាបងប្អូនហើយដល់ចឹងយើងកលេចទៅយើងមើលឃើញតាំងជាងហ្នឹងវាវាអត់ស្អាតឃើញតាំងជាងហ្នឹងវាអត់ស្អាតចឹងណាចឹងថ្ងៃនេះបានថាសម្រេចចិត្តត្រូវត្រូវលាបអឺថ្ងៃមុនកូនជួយលាបដែរកូនប្រុសហ៎គាត់លាបអានេះឲ្យគាត់ខ្មៅនេះទឹកវាប្រេះវាអីចឹងគាត់លាបឲ្យ អានោះក៏គាត់លាបឲ្យដែរតែលាបអត់ទាន់ស្អាតទេបងប្អូនព្រោះខ្ញុំមកពីខ្ញុំផងប៉ិនទិសមើលទៅហើយខ្ញុំលាបមួយជាន់ទៀតដូចថាគាត់លាបបានមួយជាន់អញ្ចឹងបងប្អូននេះមើលនេះខ្ញុំមើលឃើញនៅពពីពពីអញ្ចឹងអញ្ចឹងនេះពពីពពីអញ្ចឹងណាអញ្ចឹងយើងយើងជួយខ្លួនឯងទៅបងប្អូនគាត់អ្នកនៅជាមួយគាត់មកវិញហើយណាមកពាក់ដីពុនគាត់នៅជួបផ្ទះយើងគាត់ហ្នឹងអ្នកសម្អាតបោចស្មៅបោចអីឲ្យយើងស្រួលណាសុកគេជួលផ្ទះឲ្យគេនៅមួយកន្ទប់ ចឹងគេជួយសម្អាតឲ្យយើងគាត់អ្នកស្រឡាញ់ចំការដែរចឹងណាបងប្អូនហ្នឹងហើយប៉ុណ្ណឹងអរគុណច្រើនបងប្អូននេះហើយជីវិតខ្ញុំជីវិតពិតរស់នៅប្រទេសដាណាម៉ាកតែការអីទេរាល់ថ្ងៃនៅបើកហាងហ្នឹងមួយអាទិត្យ13ថ្ងៃទេនេះហើយមួយថ្ងៃបើក5ម៉ោងទេសល់ប្រហែលគឺធ្វើអ្វីសบายសบายទៅហាត់ប្រានហាត់អីចឹងទៅ ហ្នឹងហើយអរគុណច្រើនបងប្អូនសុខសប្បាយទាំងអស់គ្នាអរគុណនឹងការតាមដាននៅវីដេអូមួយនេះបងប្អូនញ៉ាំអាហារពេលព្រឹកជាមួយខ្ញុំទាំងអស់គ្នាអានេះបើប្រៀបធៀបទៅហើយដូចបបរត្រីងៀតស្រុកខ្មែរយើងណាពេលព្រោះអីខ្ញុំមាននំប៉័ងនេះទិញយើងទិញយកមកទុកមកហើយនឹងអូស្ត្រាប្រហុកគេហ្នឹងយើងមានយកមកទុកដែរព្រលឹមណាយើងក្តៅអញ្ចឹងទៅហើយអានេះការ៉ុតនេះខ្ញុំឈូសវាធ្វើជ្រក់ណាធ្វើជ្រក់ជ្រក់ជ្រក់អែមជ្រក់អែមអញ្ចឹងទៅអានេះផ្លែបេះនៅក្រោយផ្ទះបងប្អូនហើយនេះទឹកដោះគោជាមួយកាហ្វេយើងហៅកាហ្វេឡាតេឬក៏កាហ្វេដោះគោអញ្ចឹងទៅ ចឹងណាបងប្អូនហើយនេះអង្រឹងខ្ញុំថ្ងៃនេះមេឃប្រហែលជា16ទៅ18អង្សាបងប្អូនភ្លៀងភ្លៀងបើកថ្ងៃភ្លៀងបើកថ្ងៃចឹងណាបងប្អូននេះហ្នឹងហើយកន្លែងសេចក្តីសុខខ្ញុំហ្នឹងថ្ងៃនេះថ្ងៃអាទិត្យទេបងប្អូនចឹងអត់ធ្វើការទេចឹងមានអារម្មណ៍ថាចង់ថតវីដេអូបង្ហាញពីការរស់នៅរបស់ខ្ញុំនៅប្រទេសដាណឺម៉ាកយ៉ាងណាអញ្ចឹងណាបងប្អូនព្រោះហេតុអីបានខ្ញុំអាសាទៅស្រុកខ្មែរម៉េះទៅនៅស្រុកខ្មែរម្ដង3ខែដោយសារអញ្ចឹងពួកខ្ញុំមិនមែនអ្នកចេះធ្វើម្ហូបដូចគេគេធ្វើអ្នកខ្លះគេទៅផ្សារគេទិញរបស់កក់កក់មកគេធ្វើដូចស្រុកខ្មែរអញ្ចឹងហើយគេធ្វើបានអញ្ចឹងហើយខ្ញុំធ្វើហើយអត់ឆ្ងាញ់ទៀតមិនសមមិនខំឆាខ្ញីបងប្អូនអើយអត់ឆ្ងាញ់ដូចដូចការនឹកណាដល់អញ្ចឹងទៅខ្ជិលអញ្ចឹងញ៉ាំអញ្ចឹងឯងមិនខ្ជិលទេបើយើងមិនមានដងខាងធ្វើម្ហូបឆ្ងាញ់អញ្ចឹងណាបងប្អូនចង់និយាយអញ្ចឹងហើយអឺ ដល់អញ្ចឹងទៅមានតែញ៉ាំអញ្ចឹងហើយដល់ពេលណានិយាយទៅដែលខ្ញុំអាសាទៅស្រុកខ្មែរ3ខែម្ដងហ្នឹងខ្ញុំនឹកឡំជួបផលិតជួបតកូនខ្ញុំទៅហើយស្រុកខ្មែរទៅដល់ខ្ញុំនឹកឃើញថាតកូនបេះមកភ្លាមផលិតបេះមកភ្លាមហើយលឹក7មកអមថ្មីថ្មីស្លមជូរផលិតមកខ្ញុំហត់គ្រប់គ្រប់ចឹងណាបងប្អូនដល់អញ្ចឹងទៅពេលដែលខ្ញុំទៅស្រុកខ្មែរហ្នឹងគឺពេលដែលខ្ញុំនឹកម្ហូបខ្មែរត្រូវទៅហើយហើយទី1ទី2ទៀតគឺត្រជាក់នៅប្រទេសគេឥឡូវហ្នឹងខែក្តៅឯងបងប្អូនឃើញទស្សនភាពអញ្ចឹងខែក្តៅណាបើថាខែ ខែតកកវិញមិនបាច់ទេមិនបាច់ចាញ់ទេបងប្អូនហ្នឹងហើយអរគុណច្រើនបងប្អូនសម្រាប់ការតាមដានវីដេអូមួយនេះនេះតែបេះក្តាប់ប៉មមិញបងប្អូនបេះពីរយកមកភ្លក់មើលញ៉ាំបានហើយមកពីហាត់ប្រានវិញញ៉ាំស្រាក្រហមថ្ងៃនេះមេឃល្អបងប្អូនមេឃបាន22អង្សាអញ្ចឹងនឹងអង្គុយក្រៅផ្ទះសិនណាអត់បានចូលផ្ទះចូលផ្ទះយកតែខោអាវទុកហើយមកញ៉ាំស្រាក្រហម ហាត់ប្រានមិញរួចថ្លៃស្រាក្រហមមួយកែវផ្ទះខ្ញុំបងប្អូនផ្ទះជាប់ខ្នល់បើកហាងកាត់ដេរភ្នំពេញ